អាមីនភូជាណៅបាក់ជួយបងប្អូនស្រាប់របស់លោកមេធាវតតៃរបស់មេធាវជួយបាក់ស្រាប់របស់ភូជាណៅអូចាក់ហើយតវ៉ាចាក់ហើយជួយគង់របស់មេធាវលោកកញ្ញាកដាមបាក់សឿនគេបបែបាទតទៀតបាទភូបែហាបានទៅពីដៃគុណអញ្ចឹងហើយគឺយកចុះចាក់ឡើងចូលស្រាប់បាទបាទចូលស្រាប់បាក់របស់មេធាវទួតជួយគ្រួសារមេធាវភូជាណៅថាអត់បានអីទេអូជួយរបស់ភូជាណៅអាយ៉ាយ៉ាយ៉ាបាទបំរុងជង្គង់ហោះមេធាវថាជង្គង់ហោះនឹងជំនាញខ្ញុំអឺលើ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 តានេះគាត់ក៏ដោយចូលព្រលឹកជំនាញអគ្គនាយកការគណៈមន្ត្រីក្រុមដែលលោកកំពុងទស្សនាតាមកញ្ចក់ទូរទស្សន៍ថោនហ្វុល HDTV ទៅឯគេហថាលោកឧបត្ថម្ភប្រសិនបើមើលមេធាវីវាគូប្រកួតឲ្យបែកឬក៏សន្លប់លោកឧបត្ថម្ភជួនចំនួន1លានរៀលបន្ថែមទៀតបាទអញ្ចឹង5លានមេធាវីទៅមើលយកបានឬក៏មិនបានស្ដាប់បទវិធានការប្រកួតប្រដាល់ពុំខ្វែពីលោកអញ្ញាកណ្ដាលម៉ាក់សាមឿនប
គុនខ្មែរមកផ្លៃគេមរៀងគុនទី6ដែលជាគុំមិត្តភាពអន្តរជាតិកម្ពុជាចិនទឹកទី1រាងគុនបាទទឹកទី1បាទគុនខ្មែរបាទសាធារណរដ្ឋប្រជាមានិតចិនវូឈិនអោបាទដៃគុនបាទឆ្វេងរបស់វូឈិនអោឆ្វេងរបស់វូឈិនអោគាត់ឈឺក្រោមផងគៀវាយឆក់ឆ្វេងរបស់មេគៀឆ្វេងបោះដៃមួយរបស់មេគៀបាទគាត់ឈឺក្រោមទីបាទមេគៀអត់អ្នកមួយទៀតអ្នកពីបាទមេគៀបាទកាក់កែងរបស់មេគៀឆ្វេងបាទគាត់ឈឺក្រោមពីមើលមេគៀបាទជាឆ្វេងបាទពីវូឈិនអោបាទអស់បាទលោកកញ្ញាកណ្ដាប្រាប់ថាសុំស្ងាត់តិចបាទសុំស្ងាត់តិចហ្នឹងបាទអូខេបាទរសារភាពស្ងៀមស្ងាត់បាទទៅអង្គុយសិនបាទតោះអត់ទេបាទលោកកញ្ញាកណ្ដាគាត់ធ្វើត្រូវបាទវងគាត់ឲ្យតែឲ្យទឹកទាំងសងខាងតែម្ដងមិនថាតែមួយទេបាទឲ្យស៊ីបាទអង្គុយស្រួលបាទតែដៃលោកកញ្ញាកណ្ដាបាទសុំមើលមួយបាទគុំតោះខាងទីយូអត់ទៅទៀតបាទវូឈិនអោគាត់ឈឺក្រោមពីមីគ្រាបាទញ៉ាបាទលោតមួយពួតចិនហៅនេះដៃធ្ងន់តែចូលឆ្វេងមកវិញយកគាត់ឈឺក្រោមរបស់មើលមីគ្រាអត់គាត់ឈឺក្រោមរបស់មើលមីគ្រាជុំគាត់មកមួយចិនហៅស្ដាប់កាយរបស់មើលមីគ្រាអត់ចាក់បាននេះដល់ទេចាក់បានជុំគាត់មើលមីគ្រាលោកកញ្ញាកណ្ដាបបៃបាទនេះបាទយកមួយគម្រោងនៃការប្រកួតបរិទឹកពីសុភាពគ្រាអត់ចូលចូលឆ្វេងរបស់មួយឈ្នោតហើយស្ដាប់គាត់ចូលបោះកែងរបស់មើលពីគ្រាបាទនេះពីមើលពីគ្រាបាទលឿនណាស់បាទសម្រាប់មួយឈ្នោតហាក់កាត់ដាច់ចន្ទមួយពីមួយឈ្នោតបាទពេលគ្រាស្គីដល់ស្ដាប់មួយអត់តែមានគាត់ទៅមួយរបស់វូឈិនអោផុតមេគៀឃើញខ្យល់ទាត់គាត់កាត់ជើងក្រោមមួយពីមើលមេគៀអោវូឈិនអោនេះដាក់ជើងឲ្យទាត់ទៀតហើយកាត់កែងរបស់មើលមេគៀផុតបាទឆ្វេងផុតទៀតបាទគាត់លឿនបាទពេលចឹងឲ្យបោកបាច់អត់ទាត់ត្រូវអោយ៉ាមួយពីវូឈិនអោវូឈិនអោសុខឡាក់រត់ច្រឡោះឲ្យបាច់ពួតទឹកគួយបាទបាច់ពួតទឹកឆ្វេងចូលបាទបានវិធីរបស់មើលមេគៀបាទហ៊ឹមមេគៀបាទរោចន្លោះបាត់កាប់ហ៊ឹមជុំតហ៊ឹមមើលមេគៀជួយឯងរបស់ហ៊ូឈិនអោបាទសងមេគៀវាយឆ្វេងបាទរបស់មើលមេគៀគាត់ជិះក្រោមស្លាប់របស់មើលមេគៀអោឆ្វេងរបស់ហ៊ូឈិនអោឆ្វេងកាប់កែងស្ដាប់ផុតពីមើលមេគៀវាយចេញឆ្វេងចប់ទឹកទី1 and all round one ទឹកទី6ទឹកទី2 round 2ទឹកទី2 when they hear បង្គោលតោបង្គោលគៀវ who chat now who អូចូលកែងរបស់មេគៀ who chat now តោកែងមេគៀឆ្វេង who chat now តាចូលទៀតហើយអូគាត់ឈឺក្រោមមួយ20000មេគៀគាត់ឈឺក្រោម20000មេគៀបាទញ៉ែញ៉ែញ៉ែពីបោះហូឈិនអោ
អចាញ់អីខាងណាមុនបាទគាត់ចង្វាក់ Kickboxing បាទឥឡូវនេះបាទកន្លែងដែលយះចុះយះឡើងលោកអាញាកណាប្រាប់ថាអត់យះចឹងទេបាទយុវ័យគុណខ្មែរបាទប្រគល់តាផានីជួយចូលជួយទីគ្នាអោតាត់ជាក្រៅពីមើលពីគ្នាបាទអោអោវេទីបោះជាណៅគាត់ជាក្រោមពីមេឃាអត់ចប់បាទចាំបាទគាត់ទម្លុះគាត់ខ្វៃតែម្ដាយឯងបាទតែម្ដាយទៅហ្មងអោប្រាក់មួយទៀតពីមេឃាចូលមកស្ដាប់ចានបាទទួលពីមេឃាបាទគាត់ជាក្រោមមួយបាទពីមេឃាប្រាក់ជួយមូចិនអោតទៅអើយបាទបាទឈប់បាទចុចចូលកញ្ចប់តិចអើយខុនបាទអូបាញ់មិននេះចុចទៅបាទចូលបាទចុងជើងបាទប្រគល់ទៅខាងនេះបាទណាស់ទៅទៀតអើយហោអត់ជួយតាមីភូជាណៅបាក់ជួយមកជួយស្នាក់របស់មើលពេជ្របកកាយនេះមកពេជ្រជួយស្នាក់របស់ភូជាណៅអត់ចាអើយតើអើយចាក់ដៃជួយមករបស់មើលពេជ្រលោកអ្នកដាក់មកស្វឿនគេបបែបាទទៀតបាទភូបែបានទៅទៅពីដៃធ្ងន់អញ្ចឹងហើយគឺយកចុះយកឡើងចូលស្នាក់បាទពេជ្រភូជាណៅបាទលោកកញ្ញាកណាប្រាប់ថា2ដងហើយបាទវ៉ៃខុននីយូបាទបាទខុននីយូបាទនេះអោគាត់ជឿក្រៅមួយបាទវាបាត់ទៅពីមួយជើងហើយវ៉ៃជួយពីមួយជើងហើយវ៉ៃស្ដាប់ចូលស្ដាប់វិញបាទពីមួយជើងហើយគាត់ជឿក្រៅពីមើលពីគ្នាចូលជួយបាទឈប់បានដែរពីមួយជើងហើយគាត់ស្វាគមន៍របស់ពីគ្នាពីគ្នាឈប់ជួយអោគាត់ជឿក្រៅរបស់មើលពីគ្នាពីគ្នានេះបាទចូលឲ្យស្ដាប់ចូលស្ដាប់វិញរបស់មួយជើងហើយទី2 Job and now round 2គូតរជាតិទី6ទឹកទី3ទៀតទឹកប្រៃប្រត់ Final Round បាទទឹកទី3ដែលជាទឹកប្រៃប្រត់បាទប្រច័ត2បាទសម្រាប់អ្នកទាំង2បាទហួរប្រច័ត់រៀងខ្លួនបាទដៃមួយជើងហៅនេះគឺសង្គត់បាទជើងពីរគេក៏ប្រច័ត់បាទហើយសម្រាប់បាទមួយជើងហៅក៏ប្រច័ត់មេធាវិញគ្នាអោជួយបាទតួនសងរបស់មេធាអោមួយជើងហៅជាក់ជើងក្រោមប្រាក់សងពេញរបស់មេធាអ្នកជួយគាត់ផុតបាត់ចូលឯជួយតែស្ដាប់របស់មើលពីគ្នាអូបាទបាត់ឈុតបាទបាញ់បាញ់នេះអត់ជួយគាត់ជិះក្រោមបាទពីមើលពីគ្នាបាទអ្នកជួយមួយហើយបាទអូយបាទនេះគាត់ទៅបាទអត់អីទេឡៃហ្នឹងបាទជើងវាន់ទៅគេលើកមកបាទអញ្ចឹងយើងស្រួលតិចទៅបាទ
យ៉ាងគាត់ជាធម្មតាបាទជើងមានវត្តតុយគេធាក់ការពារមកចូលមើលគួយបន្តខាងនេះយើងអស់ពីនេះធាក់មួយទៀត20000ទេគាត់ឆ្វេងរបស់មើលទេគាអាត្រេពីមេធាគាត់ឆ្វេងក្រោមរបស់មើលមេធាហ៊ូជិនហៅកំពុងរត់ច្រឡោះវាយមេធាបាទចូលឆ្វេងរបស់មើលហ៊ូជិនហៅម្ដាយបាទញួតតិចតិចទឹកអត់បានទេបាទប្រាប់បាទហ៊ូជិនហៅនេះអោកាយរបស់មេធាហត់បាទហ៊ូជិនហៅចូលហើយចូលទៅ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 បាទមើលចេញជួយអត់ធាក់មួយរបស់ហ៊ូជិនហៅធាក់មួយទៀតបាទបន្តិចលោកអាយ៉ាក្រាមកមានម្ដងបាទឥឡូវនេះបាទបាទលោកកញ្ញាកណ្ដាលពមៀនជាផ្លូវការប្រាប់ថាវាយបាទក្បាច់នេះលោកកញ្ញាណាប្រាប់ថាបុកបាទប្រគល់បន្តខាងនេះយូបាទទៅហើយថតជួយស្នាមរបស់មេធាវូបាទជួយចូលជួយខាងស្នាមរបស់មេធាតួជួយលោកវូជឿថាវាយសងវិញរបស់មេធាចូលជួយរបស់វូជឿថាបាទចូលស្រាប់បាត់របស់គេទួតឆ្វេងរបស់មេធាហ៊ូជិនហៅថាអត់បានអីទេអោះឆ្វេងរបស់ហ៊ូជិនហៅអាយ៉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 ាបាទបំរុងជង្គង់ហោះមេធាថាជង្គង់ហោះនឹងជំនាញខ្ញុំអោះលើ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 តានេះវត្តក៏ទៅជួបផ្លាប់បាទបំបាទកន្លែងហ្នឹងហើយបាទប្រមាក់ជុលអារម្មណ៍ណាស់បាទបាទព្រោះឈឺបាទពួកកន្លែងហ្នឹងកន្លែងរបស់បាទចាក់ខាងក្រោមបានណាបាទបាទអញ្ចឹងសូមចាក់ខាងក្រោមបាទស្បីស្រួលគាត់ទៅបាទតែកុំគាត់ចាក់ឲ្យហូបបាទតោះបាទកុំឲ្យខុសច្បាប់នៃការប្រកួតដែលសារយើងអត់ទាន់ដល់ទឹកទេបាទបាទឲ្យស្រួលគាត់តិចសិនបាទទៅឲ្យគាត់បាទកុំឲ្យឈឺកចាំការវាបាញ់បាញ់បាទនេះគាត់ទៅរបស់ហ៊ូជិនហៅមកចូលផ្លោះបាទតោះទៅទៀតបាទលោកអាចារ្យតាមានមួយសិនបាទសូមលើបន្តិចបាទមកចប់បាទកចាប់ការវាបាទអរគុណតោះទៅទៀតប្រគល់បន្តខាងនេះយោអបាទមេធាបាទបែកអត់អូចូលកែងរបស់មួយជើងអើពុំបាទកែងរបស់មេធាបាទកាច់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 បើនឹងជុំគុំរបស់មេធាអូទីដោយលោកអាចារ្យកណ្ដាលបបៃសិនបាទទៅទៀតអត់បងបៃទេបាទ2លានអត់បងតាទេនេះធាក់មួយរបស់មេធាអូធាក់មួយទៀតរបស់មេធាបាទគាត់ឆ្វេងអីយោបាទចូលដៃរបស់មួយជើងអស់ស្នាមចប់ទី3 Final Round Beverages ថ្ងៃនេះលោកឧបត្ថម្ភកីឡាកររបស់យើងគ្រប់គ្រងគូតែម្ដងបាទគូ1រហូតដល់គូទី4ដែលជាគូប្រកួតគុនខ្មែររបស់យើងអ្នកឈ្នះចំនួន50000រៀលបាទរីឯគូអន្តរជាតិបាទរស្មីគុនខ្មែរមកវិញ50000រៀលបាទមើលពេជ្រធាបាទ4លានរៀលគណៈកម្មការពិសេសទេបាទរៀបចំការប្រកួតបណ្ដាលគុនខ្មែរ1លានរៀលបាទវិធីក៏វិធីការនេះ1លានរៀលលោកគ្រូពេទ្យ50000រៀលផងដែរបាទតោះប្រកួតទុនទីជូនដល់គណៈកម្មការប្រកាសលទ្ធផលជម្រើសដែរបាទសូមអរគុណជាជំនាញបានទៅលើកីឡាករបង្កងក្រហមមើលមេធាមកពីប្រទេសរីកាដែលកំពុង
វាគឺអ្នកកីឡាករបស់ពុកយើងមកពីប្រទេសចិនដល់ពេញទូបាទពីធាហើយសាធរកតែតែគូរវាទៅមកគូរធាបតិសា27ដងឈ្នះ22ចាញ់5មនាសមានឹងគោលគូប្រកួតឲ្យសម្លាប់ចំនួន6ដងលោកស្រីមានការធានាបានសាទរដល់បងគុំខៀវមកពីប្រទេសអ៊ីរ៉ាអាបាតកេនបាទបច្ចុប្បន្នអាយុ30ឆ្នាំបាទឲ្យសពត30ឆ្នាំដែរបាទតាមគ្នាគន្ធិបន្តិចឯរងបានគួរទុកខ្មែរមួយរូបទៅហើយចាំមើលផលសព្វតបានអាចស្ដារបាទគិតទៅយកជូនគុណខ្មែរឡើងវិញបាទហើយក៏ដូចជាការជូនទៅឯនឹងរដ្ឋផងដែរបាទគូនេះ3ទឹកបាទលក្ខណៈគុណខ្មែរបាទប៉ុន្តែបើជាអាចារ្យគុណ3ទៀតបាទរឹកតែល្អបាទគាត់បានដាក់បន្ទុកហើយជឿថាបងប្អូនអ្នកចូលរួមទស្សនាផ្ទាល់នៅទីនេះក៏ចាំឲ្យចាប់មុន3ទៀតដែរបាទបញ្ញាទៅទៀតណាបងប្អូនបានរាយការណ៍ទៅហើយបាទទស្សនាជាបន្តទៀតបាទព្រោះថាកម្មវិធីគុណខ្មែរនៅខាងទូរទស្សន៍ផលបាទមានបន្តទៀតបាទមានបន្តទៀតសម្រាប់ពីនេះកីឡាករពីស្នាមបតិនិកាប្រកួតប្រដាល់គុណខ្មែរ2លោកឯកកតាលខំសោជាគូទី5នៃពិគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1រ៉ាវ៉ាន់បាទទឹកទី1គូមិត្តភាពអន្តរជាតិចុងក្រោយអង្គរោផលសព្វានបង្គោលគៀវអាបាសមកពីប្រទេសអ៊ីរ៉ង់បោះស្នាក់របស់សព្វានសូមស្នាក់ទៅវិញយ៉ាជួយទស្សនាពីផលសព្វានរបស់ប្រជាស្ដាប់ពីផលសព្វានទុកស្ដាប់ចូលគោលផ្លូវយ៉ាជួយដល់ស្ដាប់មិនស្ទងទេមិនស្ទងទេទុកស្ដាប់របស់ផលសព្វានស្ដាប់ខាងមួយទៀតពីជួយចូលគោលផ្លូវជួយឲ្យលើតាមក្រោយពីផលសព្វានអូមកបាត់ហើយមកកាច់ទៅដែរបោះជួយចូលអោបតាមសតទៅវិញទីទស្សនាប្រវត្តិផលសព្វានដល់ស្រង់ទៅប្រងពូទឹកទីផលសព្វានទស្សនាចូលគោលផ្លូវអាបាទទៅជួយទៀតយ៉ាងយ៉ាងទស្សនាបានស្រង់ចូលទៅជួយវាចេញពីផលសព្វានស្គូចូលទស្សនាគឺគោលផ្លូវយ៉ាងយ៉ាងយ៉ាងទស្សនាពីផលសព្វានកែស្ដាំទស្សនាសម្រាប់ប្រកបតែទីមួយកែជួយខ្លះថ្មីគៀកបាទមិននេះថ្មីប្រាក់ទេបើសិននេះថ្មីមែនទេបាទវិញហើយបាទលោកកញ្ញាកដាលរត់ដាក់ចូលឲ្យជួយនេះបាទជួយបាទបាទចាប់ទៀតហ្នឹងបាទចូលទឹកធ្វើចូលប្រទេសចោលតាមខាងក្រៅទីផលសព្វគ្រប់កែជួយពេលខាងសោពីអាបាសដល់បោះចាប់តែទីមួយគាត់ស្ដាប់ចូលគាត់ទៅអ្នកធ្វើទស្សនាអរជួយកែគុណសម្បត្តិដល់សមភាពតាមរបៀបនោះចូលចាប់កែនឹងស្នាក់របស់ផលសព្វ
តែបានពុញឈៀបថ្មោអូបន្តជាមុតមែនតែបានមុតមែនតែបាទអញ្ញាមណ្ដាលបាទពិនិត្យមើលឃើញចាស់របួលនឹងជើងដែរបាទជូនទៅខាងគ្រូពេទ្យពិនិត្យបន្ថែមបាទបាត់នឹងរហ័សមែនតើបាទរហ័សមើលមិនទាន់ទេបាទអូបាទកាលកោរងបាទគឺសំបាបញ្ជប់ការប្រកួតខ្លួនឯងចម្ដងគ្រូពេទ្យគាត់មើលឃើញថាអាចបាយបានប៉ុន្តែកាលកោរងគឺថាគាត់ស្ទុបសមត្ថភាពខ្លួនឯងថាខ្លាចទៅរបួសកាន់តែជ្រៅហើយគ្រូពេទ្យក៏បាទជួងទៅតាមសំណើបាទអបអសាទរដល់ផលសុភមង្គលបាទអូថ្ងៃនេះមកកាយទៅដល់បាទផលសុភមង្គលបាទលឿនលឿនបាទមានចំពោះមានកាយមកមានបាទដល់ផងបាទបាទឃើញថាអូអត់ស្រួលទេបាទនេះបាទគូស្នាមរត់បត់ឆ្វេងលឹកបោះចង្គង់ត្រង់នេះអូបាទពេញពេញលន់ណាពេញស្ដាំសតទៅបាត់នេះហើយបាទកន្លែងបាយបាញ់ពេញមកកៅស្ដាំបាទនេះបិចបាទថាស្ទាំងឆាបអាប់លឿនលឿនតែម្ដងបិចនេះបាទអូបាទមុតមែនតើបាទការសំភពបាទក្នុងទឹកទី1ទេបាទសម្រាប់អោសសផនបាទតែការទាត់គុលប្រើបាទកែងផងបាទកំដាប់ដៃព្រោះឲ្យកាកកអេរ៉ាប់អាចអាចតស៊ូបានត្រឹមក្នុងទឹកទី1តែម្ដងបាទជួយទៅខាងគណៈកម្មការធ្វើការប្រកាសជាផ្លូវការបាទសូមអរគុណកែងតោបង្គូក្រហមផលសុភមង្គលជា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 ទឹកទី1រានពលចៅកត្រានៅកាសនិកជននៅឡានីសុំស្មកមកកាន់ទឹកមួយរវាងរាស្មីគុនខ្មែរដែលបដូរជំរោះផលិតគុនខ្មែរជាមួយកណកអត្រាភីហានសានីគីចៅអង្គតដល់ខេមបូឌីមីបង្ការភាពស្និទ្ធស្នាលបុនហ្វមលកាប់តឡាញ់មកជួយពីរាស្មីគុនខ្មែរកាត់គាត់មីមីហានពីហានកាប់លឿនលឿនឡោមមែនចៅកណកអត្រាជិតរុកនេះចៅលបឹងលឿនអ្នកសាច់លះហានលហូតកាត់ក្រំពីមីគៀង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 
ជើងបាត់ហើយអូបាទរះសម័យចំនួនផានិតបាទឡើងគីឡូមកវាយបាទ54គីឡូក្រាមតែនៅតែធ្វើបានល្អហ្នឹងបាទឈ្មោះអរងបាទនេះចាំមើលកែងកន្លែងនេះចលោអស់បាទតៅអើយបាទមកកែងចូលធៀបកន្លែងនេះអត់នៅទេបាទគាត់ញៀកខាងក្រោមបាទផ្ទះមួយបាទដើម្បីបបែកឃុំចាក់ជឹបឯងមិនដឹងចាដូចជាមិនមែនដូចជាបែកទេបែកបដោមិនដូចជាបែកទេបែកមកយ៉ាងនេះចាដូចចាបាទក៏ធ្វើបានល្អបាទលឿនបាទតារាស្មីបាទខានឯងយូរដែរបាទដូចហាត់ព្រៀមអញ្ចឹងណាបាទអតែចង់និយាយថាដូចហាត់ព្រៀមអញ្ចឹងណាក៏ហូហាត់បានបានអាទិត្យដែរណាបាទចឹងណែមកជំនួសបាទផានិតបាទនសាផានិតគាត់ឈឺបាទចាអរគុណប្រកបទន្ទីជូនដល់គណៈកម្មការបិសេងទេប្រកាសលទ្ធផលជើងលើកាបាទសូមអរគុណកីឡាករបង្គោលក្រុមរះថ្មីទុកថ្មីមកប្រវិជាអ្នកកត់ជាទួលមកជំនឿនេះដល់ជំនួសកីឡាករបង្គោលមកពីប្រទេសអរងឆ្លក់ទៅក្នុងទឹកទី2បាទបន្តដល់ពីរង្វាន់វគ្គជំរុំជុំទី1ទឹកទី1 Round 1បាទទី1បាទបេសកកម្មពលក្រុមកីឡាករនៃប្រទេសជាតិកម្ពុជាបងគូលធីវយ៉ាងសេតបាទបងគូលធីវកីឡាករបងពីសាធិណារមរជីវិតជាតិអេដែលច្រើនគួយស្នាមរបស់បេសកកម្មជាតិក្រៅរបស់បេសកកម្មយ៉ាងសេតបាទខយប៉ុនតិចបាទបេសកកម្មតាមឆ្វេងរបស់យ៉ាងសេតបាទគាត់ជាក្រៅមួយរបស់បេសកកម្មគាត់លើសពេញរបស់យ៉ាងសេតបាសង្ឃាដេកបវៃឆ្វេងបាដាជូនបេសកយ៉ាងសៀងបាដាជូនត្រອດខាច់ឆ្វេងមួយបាពីយ៉ាងសៀងបាសង្ឃារួចជើងស្ដាប់ទុកស្ដាប់បាទមួយបាយ៉ាងសៀងបាច្រានចេញអ្នកវៃយ៉ាងនេះវត្តទុយបាប៉ុន្តែក្រោមកតែជួលមួយត្រាក់ដាច់
មួយជំនួសមួយទៀតពីយ៉ាងសេតតែកន្លែងក៏មកពីសពីតារ៉ុនប្រជាមានជិតគាត់ជិះក្រោមពីបេសិកហាកាត់ជិះក្រោមសពីយ៉ាងសេតកាត់ជិះក្រោមវាយឆ្លងស្នាមបាទពីយ៉ាងសេតសោះសេខាវាយឆ្វេងបច្ច្រាចេញពីយ៉ាងសេតកន្លែងក៏របស់ប្រតិជនតែគាត់មួយរបស់សេខាផតបាត់គាត់លើមួយរបស់សេខាកាត់3 1 chou gai 2 3 3 4 4 4 5 5 6 6 7 7 8 8 9 9 10 10អូហើយពេញកម្លាំងដូចគ្នាហើយបាទសម្រាប់បាទជុំទី2បាទឥឡូវនេះបាទយ៉ាងសៀងចូលមួយកែងបាទកាក់បាទរបស់បាទពេជ្រសង្ឃៈតបាញ់វិញគឺសយ៉ាងវិសាលទឹកពីរសង្ឃៈសុំទឹកមួយបានហើយបានសំកម្លាំងឡើងទៅកាន់ជុំពីរណែបាទទាត់ខាងស្ដាំមួយកាប់មកកែងស្ដាំនេះណែបាទបកកាន់ពុសិលាណែតបប្រកបទីបតាជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងគុកក្រហមពេជ្រសង្ហាគុកបានជួយដល់គណៈកម្មការបងបងថាគុកក្នុងទឹកទី1ទឹកទី1 round 1ប្រកួតម៉ារ៉ាតុងប្រភេទធំ48គីឡូក្រាមគុកក្រហមសញ្ញាមីសារបស់គៀវ Who you fight ទឹកទី1ចាប់ផ្ដើមទៅហើយពេលវេលាអ្នកបងអូនកំពុងតែទន្ទឹងរង់ចាំបានមកដល់ហើយមកគុកក្រហមសាយ៉ាមីសាជំរឿជំរឿថាតកឡាកូនទាំងពីរកីឡាករណាហ្នឹងទៅតាមនៅជើងជំនះបានដើម្បីបន្តទៅជួបជាមួយដៃគូមនុស្សទៀតសម្រាប់ការប្រកួតទី2គូទី2ច្រត់មួយពីសាយ៉ាមីសាវិសាលលើកតែស្ពីនមួយកើតជាជើងស្ដាំខាងក្រោមពីវិសាលមកខ្វែតែចូលតែមិនទាន់បាយទេបាទខាងឆ្នាំឆ្វេងមួយពីវិសាលទឹកទី1ស្ទាបស្ទងគ្នាឬក៏យ៉ាងណារីកុំស្ទាបស្ទងទេមកខ្វែមកខ្វែកំពុងតែមើលច្រឡំនៅវិញណាដល់វាយណាឡើងមកវាយរេកឆ្វេងស្ដាំពីមកខ្វែទឹកឆ្វេងមួយពីវិសាលចាប់ជំគុំស្ដាមមួយពីវិសាលកាច់ពីវិសាលលោកយ៉ាងណាចាប់បងវ៉ៃវ៉ាត់ស្ពេងពីវិសាលទៀតហាត់ស្ពេងពីវិសាលទៀតស្កាច់ស្កាច់ឈឺឈ្វេងពីយូខ្វៃអញ្ញាបណ្ដាលនៅក្នុងគ្រូនេះគឺលោកគ្រូកែពៅជាអ្នកសម្របសម្រួលការប្រកួតបាត់ស្ដាំខែមស្ដាំពីលើមួយទៀតពីវិសាបាត់ឆ្វេងមួយពីវិសាបាត់ឆ្វេងខែមួយទៀតពីស្ដាំពីលើខ្វែង
ឹកទី2 Round 2 ទឹកទី2ជាបន្តទៀតទៅមន្តសិកជនទឹកទី2ចាប់ដើមហើយតនស្ដាំពុះពុះពីសាយ៉ាមិសាទៅទឹកទី2ហើយផាច់លេងស្ទីបស្ទុំនេះហើយតនវិញសាយ៉ាមិសាតរិចវិញខាងគូស្ដាំមកគ្រៀជទុស្ដាំពីវិញផ្លែសុំវិញវិញមកគុំស្ដាំមួយពីសាយ៉ាមិសាហើយគុំសងវិញមកសាយ៉ាមិសាវិញដែរច្រត់មួយម្ដងច្រត់ដៃវិញពីសាយ៉ាមិសាហើយអានបាត់សងវិញដល់ដៃស្ដាំពីយូវ៉ៃបាត់ស្ដាំគូមួយពីសាយ៉ាមិសាគុំគុំស្ដាំហើយទៀតយូខ្វៃបន្តែមិនចង់ធ្វើដៃទេវាសាមធ្វើដៃចូលចលោមិនមិនទាន់ទេបោះចូលដៃស្ដាំដៃឆ្វេងមួយពីយូខ្វៃដៃឆ្វេងឆ្វេងឆ្វេងជគុំគុសរំដៃឆ្វេងយូខ្វៃចលោឆ្វេងមួយវាសាចលោទាត់ស្ដាំមួយត្រូវឆ្វេងមួយដាក់ដៃមួយចំពេញមុខអរណាជគុំឆ្វេងពីសាយ៉ាមិសាទឹកគុំឆ្វេងមួយចុះមើលមក1 2 3 4 5 6 7 8 9 10ចុះសុំគ្រប់សម្រាប់គូទី1ចែនកីឡាមានឈ្នះមានចាញ់បាទអរគុណបងប្រកបទុនទីបន្តជូនដល់គណៈកម្មការបេសកកម្មប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងគុលក្រហមសាយ៉ាងវិសាទទួលបានសេចក្តីអរគុណបងមានមួយជុំសិនបាទទទួលកីឡាករទី1នៃការប្រកួតបាទពេកសឹងហាបងគុលឃីវមកគុលក្រហមសាយ៉ាងវិសាកាត់ជាក្រៅមួយរបស់សឹងហាគាត់ជាក្រៅមួយទៀតរបស់សឹងហាសាយ៉ាងវិសាញាក់មួយគាត់ជាក្រៅស្នាមរបស់សឹងហាបាទអ្នកទាំងពីរនេះបងជួបគ្នាយូរតែអត់បានជួបឥឡូវនេះបងជួបទៅតាមទៅលុយធំពីកម្ពុជាគាត់លើមួយគាត់សងវិញរបស់សាយ៉ាងវិសាអ្នកមួយសង្ហាតែជាក្រៅអត់ដល់តែកំពុងកំពុងខំគ្នាណាគាត់ជែកមួយរបស់វិសាឆ្វេងគាត់សងវិញស្នាមរបស់បាទសង្ហាអ្នកច្រើនខាងស្នាមមួយរបស់វិសាវិសាបោះជំគប់ឆ្វេងសង្ហាតួតស្ដានគាត់ទាត់ចេញមួយគាត់ឆ្វេងរបស់វិសាលគាត់សងបោះជំគប់មួយទៀតរបស់វិសាលធាក់ច្រាប់ចេញរបស់វិសាលសាអាយ៉ាបាទសង្ហាដើរជួលទាត់បោះផុតបាត់ពីបាទសង្ហាបាទ
សញ្ញាគុកតែមួយតែចូលចាក់ជង្គង់ចាក់ជង្គង់សងវិញចាក់ជង្គង់កាច់អត់ទួលទេចាក់ចាក់លោកអាចារ្យកណ្ដាលក្រុមសុជាតិនិយាយក៏បៃសិនប្រគួតបន្តគាត់ជួយឆាបតពីតាឆ្វេងរបស់វិសាទាត់សងវិញរបស់សង្ឃៈហើយច្រត់ការស្នាមមួយរបស់វិសាតាជង្គង់របស់វិសាគាត់ជើងក្រោមរបស់សង្ឃៈសង្ឃៈកាន់ជើងក្រោមវិសាតាជង្គង់ចូលឯស្នាមរបស់វិសាឯតរសងរបស់សង្ឃៈចូលឆ្វេងចូលតាឆ្វេងរបស់វិសាចូលស្នាមរបស់សង្ឃៈជង្គង់ក៏ស្នាមរបស់សង្ឃៈជង្គង់ក៏ចាក់ចូលឆ្វេងវិញរបស់វិសាឥឡូវនេះចាក់កោបដោលលោកអ្នកការងារកុំបាយសិនប្រគល់បន្តសង្ឃាកៅចូលសង្ឃាចូលជុំគុំរបស់វិសាលសង្ឃាអាចូលជុំឈីរបស់វិសាលជុំគុំរបស់សង្ឃាជុំគុំសង្ឃាជុំគុំវិសាលជុំគុំសង្ឃាលោកអ្នកការងារកុំបាយសិនអាយុអាយុលានាយដែរចូលពីសង្ឃាសង្ឃាដើរចូលវិសាលហើយខោចាក់ជុំគុំរបស់វិសាលជុំគុំរបស់សង្ឃាជុំគុំកាក់កៅចាក់ឲ្យចំគោលតែសម្រាប់បាល់ទី2ណែហើយគួរទឹកគួររបស់សង្ឃាគាត់ឆ្វេងរបស់វិសាលបកកែងរបស់វិសាលជុំគុំរបស់សង្ឃាជុំគុំវិសាលជុំគុំសង្ឃាជុំគុំសង្ឃាជុំគុំវិសាលលោកអាចារ្យកណ្ដាលខឹមសុជាតិនិយាយកបៃសិនប្រគល់បន្តដើរចូលវាយស្នាមរបស់សង្ឃាវិសាលចូលស្នាមរបស់សង្ឃាវាយឆ្វេងសងវិញរបស់វិសាលវិសាលបោះគុំឆ្វេងវាយចំឆ្វេងចូលឆ្វេងបានម្នាក់ម្នាក់ចូលស្នាមរបស់សង្ឃាស្នាមរបស់អាចូលពីសង្ឃាជុំគុំរបស់វិសាលជុំគុំរបស់សង្ឃាចុះតែទី1ពីបាទអរលីហើយអត់លើខ្វះគ្នាទេសម្រាប់អ្នកទាំងពីរទឹក1កន្លងមកកាប់ជើងក្រោមមួយរបស់សង្ឃាសង្ឃាកាប់ជើងក្រោមឆាផតពីវិសាលគាត់មួយទៀតអញ្ចឹងចូលឆ្វេងតាមស្ដាមរបស់វិសាលគាត់ឆ្វេងរបស់វិសាលចូលបន្តពីសង្ឃៈគាត់ឆ្វេងរបស់វិសាលគាត់ឆ្វេងវាយចេញឆ្វេងបាក់អាយ៉ាចូលស្នាមរបស់វិសាលចូលឆ្វេងទៀតរបស់វិសាលជុំគុំរបស់សង្ឃៈតែចូលបន្តទៀតពីរបស់សង្ឃៈធាក់ច្រកមួយចូលព្រះបាក់ដៃបាក់ព្រះដៃទៀតជុំគុំចាក់ជើងក្រោមតែតែរៀងខ្លួនកាច់អត់ទួលទេលោកអាយ៉ាណាជែកបែងប្រគួតបន្តអេជុំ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 បាទបាទបែងកញ្ចប់តិចតោះដើរចូលបន្តវាយឆ្វេងពីវិសាលកាច់ចាំមើលណាដួលអត់ដួលរួចទេចាក់ជង្គង់ផ្លូវម្នាក់មួយតែតែកាច់ដួលអត់ដួលទេលោកអាចារ្យណាមកបែប្រគល់បន្តគាត់ឆ្វេងរបស់វិសាលគាត់ស្នាមរបស់សង្ឃាសង្ឃាដើរចូលវាយភួតទាំងមួយរបស់សង្ឃាជង្គង់របស់សង្ឃាជង្គង់ជង្គង់ជង្គង់យេបាសិតដែរដើរចូលពីសង្ឃាចូលសង្ឃាវាយឆ្វេងបានមួយចូលឆ្វេងវិញបាសស្នាមរបស់សង្ឃាឆ្វេងរបស់វិសាលជុំគុំតាមប្រគល់របស់ចក្រភពបៃសិនអ្នកមកសង្ឃាដើរចូលចាក់ជុំរបស់សង្ឃាកាច់ចេញតាច្រានចេញពីវិសាលវិសាលអបកាយទាត់ឆ្វេងរបស់វិសាលវាយស្នាមវាយឆ្វេងរបស់វិសាលវិសាលទាត់ឆ្វេងចូលចាក់បន្តទៀតសង្ឃាតែតែជុំត្រែត្រែជុំ1 2 3តែចាក់បបែងចេញវាយបានឆ្វេងមួយទៀតរបស់វិសាលចាក់ជុំរបស់សង្ឃាជុំគុំលៀនខ្លួនលោកអាចារ្យកណ្ដាលបបែងសង្ឃាដើរចូលវាយចូលស្នាមបាក់ម្នាក់មួយជុំគុំជុំគុំជុំគុំរៀងខ្លួនតែជុំគុំសង្ឃាជុំគុំសង្ឃាជុំគុំវិសាលអូយបាទត្រែត្រែតិចតិច
យើងកកកម្លាំងសម្រាប់អ្នកទី2ដែលវាយបានស្ដាប់ចូលជួយវិញរបស់វិសាលចូលជួយគោរបស់សង្ហាជួយគោជួយគោជួយជួយគោស្ដាប់ព្រៀងខ្លួនកាច់ទួតទាំងពីរបើនេះហើយបាទសង្ហាដើរចូលគាត់ឆ្វេងគាត់ស្ដាប់ព្រៀងខ្លួនគាត់របស់សង្ហាចាក់ជួយគោរបស់វិសាលជួយគោសង្ហាជួយគោសង្ហាជួយគោសង្ហាបាទទៀតបាទលោកអាចារ្យកណ្ដាលជួយបបៃសិនបាទដើរចូលបន្តពីបាទសង្ហាបោះជួយគោមួយរបស់វិសាលវាយឆ្លងឆ្វេងរបស់វិសាលសង្ហាដើរចូលជុំគុំសង្ហាជុំគុំសង្ហាជុំគុំលើកដល់ទេបាទសង្ហានៅតែបកវិសាលនៅតែទាត់បាត់ឆ្វេងរបស់វិសាលបាត់របស់សង្ហាចូលចាប់ចាក់ជុំគុំរបស់សង្ហាជុំគុំសង្ហាជុំគុំសង្ហាជុំគុំលោកយ៉ាងណាកឹមសុជាតិបបៃតើចូលបន្តតើចូលបន្តវាយស្នាមរបស់សង្ហាជុំគុំបាទសពវិញរបស់វិសាលជុំគុំសង្ហាជុំគុំវិសាលជុំគុំសង្ហាជុំគុំវិសាលបាទចាក់បាល់ចូលឆ្វេងចូលស្នាមរបស់សង្ហាទឹកទី2ទឹកទី3ទៀតទឹកទី4បាទទឹកផ្ដាច់ព្រាត់សង្ហដាចូលរាក់ពីវិសាលវាយចូលឆ្វេងតាន់បាទស្ដាប់ទឹកវិញជុំគុំរបស់វិសាលជុំគុំរបស់វិសាលជុំគុំវិសាលតែវាយស្នាមរបស់សង្ហសង្ហវាយពួនទឹកវិសាលវាយឆ្វេងគាត់ឆ្វេងរបស់វិសាលសង្ហវាយឆ្វេងជុំគុំរបស់វិសាលស្ដាប់របស់សង្ហសង្ហវាយស្នាមជុំគុំសង្ហអីយ៉ាជុំគុំលោកអាយ៉ាកណាកឹមសុជាតិយ៉ាងកបៃគាត់ឆ្វេងរបស់វិសាលគាត់ស្ដាប់សងវិញរបស់សង្ហបោះជុំគុំរបស់វិសាលកាត់ទួតទីសង្ហាតើចូលបន្តទៀតនេះវាយស្ដាប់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 គាត់ឆ្វេងរបស់វិសាលកាត់ទួតទីបាទពីសង្ហាបាទអ្នកចូលចែកដាច់ទួវិញពីបាទសញ្ញាវិសាលតើចូលពីគាត់ឆ្វេងរបស់វិសាលកាត់លោកអាយ៉ាកណាយ៉ាងកបៃបាទចូលបន្តទៀតវាយចាក់ជង្គង់របស់បាទសង្ហាកាច់របស់សង្ហាសង្ហាចាក់ជង្គង់បាទលោកអាចារ្យញ៉ែកំបៃបាទវិសាទីតោះហើយយ៉ាងវិសាចាក់ជង្គង់ជង្គង់របស់សង្ហាជង្គង់សង្ហាកាច់ពីសង្ហាទួតទាំងពីរតើវាដែរបាទសង្ហាចូលបោះឆ្វេងជង្គង់របស់បាទសង្ហាកាច់ទួតទៀតហើយបាទទួតយ៉ាងបែបនេះអស់កម្លាំងបាទតើនេះហើយបាទវាយគាត់ឆ្វេងវាយពួរទឹករបស់បាទសង្ហសង្ហចាក់ជង្គង់បាទកាច់ពីសង្ហលោកអាយ៉ាកណាលបាទនិយាយបបែកគឺអត់ឲ្យតាគេបាទប្រគល់បន្តទៀតគាត់ឆ្វេងរបស់វិសាលកាច់ពីសង្ហទួលទីបាទទួលយ៉ាងយ៉ាងសម្បត្តិទឹកពីអស់កម្លាំងដូចគ្នាណែរាក់ច្រត1គាត់ចេញរបស់សង្ហសង្ហដើរចូលគាត់ឆ្វេងរបស់វិសាលសង្ហដើរចូលវាយពួរទឹកបាទគាត់ចាក់ជង្គង់ជង្គង់រៀងខ្លួនបាទតាចូលបន្តទៀតហើយព្រះឆ្វេងអ្នកស្ដាប់របស់ចូលស្ដាប់របស់របស់សង្ហសង្ហវាយស្ដាប់វិសាលវាយឆ្វេងសង្ហវាយស្ដាប់ផុតបាទវិសាលបោះជង្គង់មួយរបស់វិសាលកាច់ចាក់ជង្គង់របស់សង្ហជង្គង់សង្ហជង្គង់សង្ហបាទនេះទៅតទៀតព្រះឆ្វេងរបស់វិសាលវាយស្ដាប់របស់សង្ហជង្គង់សង្ហកាច់ព្រួពីសង្ហតាចូលបន្តវាយឆ្វេងបានបោះបោះវិសាលជុំគុំជុំគុំចាក់ផ្លូវតែជុំគុំលោកអាចារ្យកណ្ដាលបបៃតែតានេះបាទមានដូចទាត់ឆ្វេងបោះវិសាលទាត់ស្រាប់ទាត់ឆ្វេងបោះវិសាលមួយទៀតអាយ៉ាបាទឥឡូវនេះទាត់ប្រេងហើយលោកអាចារ្យកណ្ដាលនិយាយបបៃសិនបាទសង្ហដាក់ចូលធាក់មួយរបស់វិសាលទាត់ឆ្វេងរបស់វិសាលវាយស្ដាប់របស់សង្ហ
្វាយឆ្វេងពេលរបស់វិសាបានសង្កាត់ដល់ចូលទាត់បោកក្វាយស្នាក់ឆ្វេងចាក់ជំរុំរបស់បានសង្ហាកាច់ពីវិសាម្ដងនេះបាទទួច្រើនថយខ្លាំងណាស់បាទសម្រាប់អ្នកទាំងពីរបាទទៅចាក់ទៅទី3ទី3ពីមជូនដល់ទស្សនិកជនបាទជើងបាទខាងណាក៏បានដែរបាទអូខេអស់ឥឡូវនេះបាទគឺគណៈកម្មការវិនិច្ឆ័យកំពុងតែពិនិត្យសុំចៃបន្ថែមទៅលើលទ្ធផលហើយបាទអញ្ចឹងគឺចៃក្រុមទាំង5រូបអបាយមិញបាទផ្ដល់ទៅគៀវឬក៏ទៅហើយគៀវឬក៏ហើយអាយ៉ាអាយូយើងណាមិនថាឥឡូវសុំផ្ដល់ទៀតបងប្អូនគៀវឬក៏ក្រហមស្មើនេះដល់ឥឡូវសុំសុំឥឡូវសុំខែក្រហមហូបមួយដល់សុំខែគៀវបាទចែកលុយជា2បាទបាទអូប្រហែលកាត់តែមែនបាទឥឡូវនេះបាទតោគណៈកម្មការបច្ចេកទេសកំពុងតែបុកសរុបទៅបន្ទុករបស់បងប្អូនទាំង2នេះគឺជាកំណត់ការថ្មីបងប្អូនបាទកំណត់រាថ្មីសម្រាប់គុណខ្មែរ Matrix NY បាទខ្ញុំចាំប្រកាសលទ្ធផលដូចជាការបង្គុលវារង្វាន់បាទតោះលោកគ្រូបាទអោចាំផ្លែបាទអូខេបាទចាំផ្លែបងប្អូនទុកច្រើនទុកច្រើនបុកអ៊ីងយូតិចបាទតោះបុកបាញ់រហូតបើបងទុកច្រើនបាញ់បីទឹកដល់បាញ់បីទឹកបាញ់អត់ឈប់អត់ដោះដៃអត់ដោះជើងអត់ជើងបាទអញ្ចឹងទុកច្រើនបាទសូមពេលបងសរុបបាទជូនដល់បងប្អូនទាំងពីរមកបាយឥឡូវបញ្ជាក់ជូនបាទអ្នកឈ្នះអបអសាទរអ្នកចាញ់កុំបាក់ទឹកចិត្តបាទកីឡាមានឈ្នះមានចាញ់លទ្ធផលរបស់បងប្អូនទាំងពីរខ្ញុំជឿជាក់ថាប្របាក់ក្នុងការកាត់សេចក្តីដោយសារតែប្រហាក់ប្រហែលគ្នាបាទអញ្ចឹងពេលដែលប្រកាសបាទចេញជាលទ្ធផលបាទយើងនៅមានឱកាសក្រោយទៀតដោយសារតែយើងនៅក្មេងមែនទេបាទអញ្ចឹងប្រឹងប្រែងបន្តទៀតបាទយ៉ាងណាមិញគឺយើងទទួលស្គាល់ជាមួយនឹងលទ្ធផលទាំងអស់គ្នាព្រៃមេទស្សនិកជនជាទីគោរពជាទីមេត្រីពេលវេលារបស់បងប្អូនកំពុងតែទន្ទឹងរង់ចាំនៅម្ចាស់ជើងឯងប្រាក់រង្វាន់នៅក្នុងការប្រកួតម៉ារ៉ាតុងឥឡូវនេះលទ្ធផលបានមកដល់ដៃរបស់លោកប៊ុនថាទៅហើយបងប្អូនបាទតោះឥឡូវនេះបន្ទុកបានមកដល់ដៃរបស់ខ្ញុំចែកក្រុមទាំង5រូបផ្ដល់បន្ទុកជំនះចាញ់បាទអ្នកចាញ់អាបុកពោះតែខ្ញុំទៀតអ្នកចាញ់មិនបាទញួរហើយលោកបុត្រថាញួរដៃហើយបាទញួរហើយញួរដៃដែលព្រឹកទេវិធីសូហើយធ្វើបាទចលនរបស់អូនទាំងពីរតោះបាទផ្ដល់បន្ទូបាទជំនះចាញ់ដោយឯកជនអ្នកដែលទទួលបាននៅជ័យជំនះជ័យជំនះសូមអបអរសាទរកីឡាករកីឡាករបន្តទៀតអបអរសាទរកីឡាករបងគូក្រហមសៃយ៉ាទីតែទី3អាចមិនតែបដោះបាទសម្រាប់បងប្អូនទាំងពីរតោះចូលចូលកណ្ដាលលោកគ្រូបាទដើម្បីថតរូបមនុស្សសាវរីបាទដល់សង្ឃាអូនបាទចូលបាទទីបាទ
បាទយើងជានៅសំរេងធ្វើមិនទេបាទការប្រគួតមានឈ្នះមានចាញ់បាទសូមអរអសាទរម្ដងទៀតដល់សិង្ហយ៉ាងពិសេសគុណខ្មែរមកហ្វាយកម្ពុជាគូពិសេសទី4ទឹកទី1បាទគូមន្តភាពគុណខ្មែរទី4ទឹកទី1សូមស្វាគមន៍គូក្រហមគុណគៀវចិនចាអរចលោមួយពីសុខសវ័នអត់ទាន់ចេញរួចទេគាត់ស្នាមមួយពីសុខសវ័នគាត់លើពីចិនចាតិចតិចបាទអ្នកមួយរបស់សុខសវ័នតែគាត់សងពីសុខសវ័នជើងក្រោមជួយចិនចាកាប់ជើងក្រោមមួយបាទរៀបលុបតិចចាប់ដើមប្រើកម្លាំងម្ដងតិចម្ដងតិចគាត់ជើងក្រោមមួយទៀតរះមួយពីសុខសវ័នឆ្វេងចិនចាខ້ອຍបន្តិចអត់ទាត់លើមួយពីចិនចាបាទដើរទៅទៀតហើយពីសុខសវ័ន1 2 3បាទតែអត់ទាត់វាយចេញទេបាទលោកអញ្ញាណាពមៀនឡើយកាត់ជើងក្រោមមួយអញ្ចាហត់បាត់ចាក់ជើងគោមេចិនចាអបាទចាក់ជើងគោម្នាក់មួយតែតែចូលបលើបាទលោកអញ្ញាណាបើសំខាន់ទៀតបបែកវាយជើងក្រោមបាទពីចិនចាបាទអត់ទាន់ចេញទេរួចទេលោកអញ្ញាណាពមៀនហើយមែនបាទវាយអត់មករួមដាក់គ្នាទេបាទសុខសវ័នចិនចាដោះទៅទៀតគាត់ជើងក្រោមគាត់លើមួយរបស់ចិនចាតែពីសុខសវ័នអោឆ្វេងពីចិនចាស្ដាប់របស់សុខសវ័នជុកគុករបស់ចិនចាកាច់អត់ទួលទេចាបាទខាងក្រោមជុកគុករបស់ចិនចាជុកគុកចិនចាជុកគុកមួយទៀតរបស់ចិនចាលោកអញ្ញាណាបបៃបាទបាទតាពួយមួយមួយមួយនេះបាទតោះពីវត្តអោះទៅទៀតចិត្តចាក់ជាឆ្វេងបាទចូលមកកង់តូចបាទចូលអញ្ចាដៃស្ដាំនេះរបស់ចិត្តចាក់ស្ដាំនេះរបស់ចិត្តចាក់ឆ្វេងរបស់ចិត្តចាក់ទាត់មួយរបស់ចិត្តចាក់ជួចុកទីពឿតែកាប់ប្រកែករបស់សុខសវ័នផុតបាទលោកអញ្ញាកណ្ដាលបបបៃសិនប្រគួតបន្តទៀតវាយឆ្វេងពីចិត្តចាក់ចាប់ហើយបើឲ្យជុំគុករបស់ចិនចាជុំគុកចិនចាចប់ទឹកទី1ទឹកទី2បាទគូពិសេសគុកបាយទី4ទឹកទី2បាទបាយមកឆ្វេងចាក់ឆ្វេងរបស់សុខសវ័នអាយ៉ាបាទកំតូចបាទគាត់មួយគាត់សងវិញរបស់ចិនចាខ្វាយអុយចូលឆ្វេងរបស់ចិនចាជុំគុកឆ្វេងរបស់ចិនចាសុខសវ័នដើរចូលបាទដើរចូលពីក្លាយចាក់សុខសវ័នធាក់ច្រត់នេះសិ1 2បាទចិត្តចាក់បាទឆ្វេងចូលស្រាមរបស់សុខសវ័នហោះកាច់ពីចិត្តចាក់បាទចាក់ជង្គង់ក្រោមក្រោមបាទលោកអញ្ញាណាទៀ
ែប្របែកហើយបាទសង្គមចាក់បាទដើម្បីដោះបាទទាល់តែប៉ុណ្ណោះទេអ្នកជួយជារបស់ចិត្តចាក់ជុំគុំរបស់បាទសុខសวัสดิ์បាទមកទៀតបាទកណ្ដាលសុវៀនហោចូលទៀតហើយជុំគុំចិត្តចាក់ជុំគុំសុខសวัสดิ์ជុំគុំបាទម្នាក់មួយជុំគុំចិត្តចាក់ជុំគុំចិត្តចាក់គុំសុខសวัสดิ์លោកកញ្ញាកណ្ដាលប្របែកបាទចូលទៀតអ្នកវងបាទស្ដាប់ទាត់ឆ្វេងពីចិត្តចាក់បាទចូលកញ្ចាំកាវីបាទកោសុកលឿនតិចបាទនេះទាត់ជើងក្រៅមួយមានសុខសวัสดิ์ចូលស្ដាប់ពីចិត្តចាក់ទៀតកាច់ចេញហើយជួបគុំរបស់សុខសวัสดิ์ជួបចិត្តចាក់ជួបគុំសុខសวัสดิ์ជួបចិត្តចាក់ជួបគុំសុខសวัสดิ์ជួបចិត្តចាក់បាទលោកកញ្ញាកណ្ដាលមកបាយបាទដើរចូលទៀតពីសុខសวัสดิ์សុខសวัสดิ์ដើរចូលទាត់កញ្ចាំកាពីបាត់ហើយបាទប្រកួតអូយបាទបាច់ជើងនេះអូពីក្រោមទៅហើយបាទឥឡូវនេះសម្រាប់តិចសិនបាទនេះចាំមើលរូបភាពទៀតទៀតបាទចូលផ្លឹបអោចាញ់ហើយកន្លែងនេះទាត់មកបាទរបស់បាទចិនចាញ់ប្រកួតបន្តផ្លឹបបាទហើយតទៀតបាទអ្នកមួយពីសុខសวัสดิ์ចិនចាងញាក់បាយពូនទៅរបស់សុខសวัสดิ์រត់ចាយពីសុខសวัสดิ์បាទជុំគុំរបស់សុខសวัสดิ์ចិនចាងជុំគុំចិនចាងជុំគុំចិនចាងកាច់បោចអត់ចេញរួចទេបាទលោកកញ្ញាកដាលបាទចាប់ទួតបាទទៅទៀតអបាទចាំមិនណាចេញមុនកន្លែងនេះបាយរបស់សុខសวัสดิ์ជុំគុំចិនចាងជុំគុំចិនចាងកាច់ជុំគុំចិនចាងជុំគុំសុខសวัสดิ์លោកកញ្ញាកណ្ដាលបាយបាទអាចចូលទៀតពីសុខសวัสดิ์បាយឆ្វេងចូលស្ដាប់ទៀតរបស់ចិនចាងចូលស្ដាប់ទៀតរបស់ចិនចាងអូយអូយបាទសុខសวัสดิ์ដល់អត់អីពុកខ្ញុំអចាំបាយបាទវាយកែកអត់ដល់ទេបាទលោកកញ្ញាកណ្ដាលបាយបាទតទៀតចប់ទឹកទី2បាទទឹកទី2ទឹកទី3បាទគូពិសេសគុណកម៉ែបាទទី4ទឹកទី3បាទអាចចូលទៀតហើយមានសុខសวัสดิ์វាយឆ្វេងទាត់ស្នាមរបស់សុខសวัสดิ์ទាត់ជើងក្រៅពេលជើងចាទាត់ជើងក្រៅរបស់សុខសวัสดิ์ទាត់ជើងក្រៅពេលជើងចាទាត់ជើងក្រៅទាត់សងវិញពេលជើងចាសុខសวัสดิ์ដើរចូលទាត់ជើងក្រៅទាត់សងវិញរបស់ជើងចាវាយឆក់ឆ្វេងរបស់ជើងចាបាទភ្នាក់ពីចិនចាងគាត់ជើងក្រោពីសុខសวัสดิ์គាត់ជើងក្រោគាត់សងវិញពីមកសុខសวัสดิ์អចាញ់អីទៀតគាត់ពុទៀតរបស់ចិនចាងគាត់ទៀតរបស់ចិនចាងចូលស្នាមបាទលោកកញ្ញាកណ្ដាលបើសុខខាន់ញែកបបៃបាទតាទៀតហើយបាទសុខសวัสดิ์លើកបាក់គាត់លើមួយពីចិនចាងអត់ទាត់ជើងក្រៅរបស់ចិនចាងទាត់មួយទៀតរបស់សុខសวัสดิ์សជុំគុំបាទលើកអត់ចូលទេបាទបាទដាក់ចូលទៀតអាវាសុខសวัสดิ์ទាត់ស្នាមរបស់សុខសวัสดิ์ណែនជុំគុំរបស់ចិនចាងណែនដូចគ្នា
ជឹកគុកចិត្តចាអអត់ចេញទេលោកអញ្ញាណាបបាយចាយបាទទៀតគាត់ជឹកក្រោមពីសុខសវត្តអញ្ចឹងចាតែបាយជួយបើលោកអញ្ញាណាបើសង្កាត់បាទញ៉ាំបបាយបាទមិនសារចេញឲ្យរួចអអអត់ចេញរួចទេបាទកែចូលជឹកគុកអើយ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 បាទអូយបាទស្រោបអូនណាបាញ់មិនទេបាទជួលជុំគុំអែនបាទពីចិត្តចាងប្រគុណអូសុខសวัสดิ์ដល់ជួលទៀតហើយប្រាំពីបាទចិត្តចាងសុខសวัสดิ์បាយស្ដាប់ជួលស្ដាប់ទៀតរបស់ចិត្តចាង1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19ប្រគល់បន្តតាទៀតអោបាទអាយ៉ាចូលស្ដាប់ទៀតស្ដាប់ទៀតអញ្ចឹងគាត់ក៏ចូលស្ដាប់ទៀតអើយអូយបាទចិនចាងបាទលុតសោះបាទច្បងរៀងធ្ងន់បន្តិចអើយបាទអូបាទសុខសวัสดิ์ក៏ព្យាយាមបដូរបាទបែរសារតែគាត់រួចច្រើនតបាទចឹងគាត់ព្យាយាមនឹងការបដូរបាទតែបដូរអត់ទៅអត់រួចទេបដូរមកចូលទៀតបាទបដូរមកចូលទៀតតើណាស់ចាំបាទតែសុកសុកបដៃមិញបាទអឺចូលបាទបាក់ខានធ្វើ MC បាទកន្លះឆ្នាំលបាទបដៃនោះបាក់ធៀមទៅជាបាលបាទកន្លះឆ្នាំបាទកន្លះឆ្នាំតោះអរគុណប្រកបទន្ទេជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជួយលើកាបាទសូមអរគុណកីឡាករបង្គោលខៀវចិនចាងទទួលបានជ័យទទួលកីឡាករបង្គោលប្រហមអស់ចំណាប់ទ